ចាប់ព័ត៌មានជាបន្តនេះគឺជំវិញកិច្ចប្រជុំថ្នាក់ខេត្តស្ដីពីការរៀបចំផែនការត្រៀមបង្ការនិងឆ្លើយតបគ្រោះមហន្តរាយនៅសាលាខេត្តស្ទឹងត្រែងគឺមានការបើកនៅកិច្ចប្រជុំថ្នាក់ខេត្តស្ដីពីការរៀនចារៀបចំផែនការត្រៀមបង្ការនិងឆ្លើយតបគ្រោះមហន្តរាយក្រោមវត្តមានឯកឧត្តមកុលសំអល់អភិបាលខេត្តលោកដួងពៅនាយករដ្ឋបាលសាលាខេត្តនិងជាលេខាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តបានមានប្រសាសន៍ថាកិច្ចប្រជុំនេះធ្វើឡើងដើម្បីឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់បានត្រៀមលក្ខណៈសម្បត្តិទទួលយកក្នុងការណែនាំស្ដីពីការបំពេញតារាងទិន្នន័យប្រភេទឬក៏មុខសញ្ញាគ្រោះមហន្តរាយនិងស្ថិតិគ្រោះសារដែលងាររងគ្រោះតារាងតម្រូវការចាំបាច់មុនពេលកំឡុងពេលនិងក្រោយពេលគ្រោះមហន្តរាយកើតឡើងព្រមទាំងបង្កើតឲ្យបាននូវផែនការត្រៀមបង្ការនឹងឆ្លើយតបគ្រោះមហន្តរាយខេត្តសម្រាប់ឆ្នាំ2013-2014 ឯកឧត្តមកុលសំអល់គឺបានបញ្ជាក់ថារាល់ពេលរដូវនេះជារដូវវស្សាមានភ្លៀងធ្លាក់ស្ទើរតែរៀងរាល់ថ្ងៃហើយខេត្តស្ទឹងត្រែងមានទន្លេចំនួន4ហូរកាត់ថែមទាំងស្ថិតនៅតាមដងទន្លេមេគង្គផ្នែកខាងលើគេនៃប្រទេសទៀតជាហេតុនាំឲ្យខេត្តនេះឲ្យងាររងគ្រោះដោយទឹកចំនួនមុនគេដូចនេះយើងត្រូវតែមានលក្ខណៈត្រៀមបង្ការនិងឆ្លើយតបគ្រោះមហន្តរាយឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពខ្ពស់ឯកឧត្តមបានបញ្ជាក់បន្ថែមថានៅក្នុងខេត្តស្ទឹងត្រែងយើងមានអធិរាជជលសាស្ត្រនៅគ្រប់ទន្លេទាំង4នឹងគឺទន្លេមេគង្គទន្លេសេកុងទន្លេសេសានិងទន្លេស្រែពកដែលបានបង្ហាញថាមកដល់នឹងថ្ងៃទី2ខែសីហាឆ្នាំ2013នេះទឹកទន្លេទាំង4មានការហក់ឡើងគួរឲ្យកត់សម្គាល់ទឹកទន្លេមេគង្គគឺមានកម្ពស់9.24ម៉ែត្របើប្រៀបធៀបទៅនឹងឆ្នាំ2011ជាឆ្នាំមានទឹកធំជាមធ្យមដែរនោះក្នុងពេលវេលាដូចគ្នានេះទឹកមានកម្ពស់ត្រឹមតែ8.78ម៉ែត្រគឺខ្ពស់ជាង0.46ម៉ែត្រថ្វីត្បិតតែទឹកទន្លេមានការហក់ឡើងក៏ដោយតែនៅមិនទាន់ដល់ចំណុចដែលត្រូវធ្វើការប្រកាសអាសន្ននៅឡើយទេចំណុចដែលត្រូវធ្វើការប្រកាសអាសន្ននៅធារាជលសាសទន្លេមេគង្គលុះត្រាតែទឹកមានកម្ពស់10.70ម៉ែត្រអានោះគឺនៅសល់តែ1.46ម៉ែត្រទៀតទើបដល់ចំណុចត្រូវប្រកាសអាសន្នឯកឧត្តមអភិបាលខេត្តបានផ្ដាំផ្ញើដល់គ្រប់ស្ថាប័ននិងអាជ្ញាធរមូលដ្ឋានទាំងអស់ត្រូវធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេទាំង4ឲ្យមានការត្រៀមលក្ខណៈជាមុនដើម្បីបញ្ជៀសឲ្យបាននៅការរងគ្រោះដល់អាយុជីវិតមនុស្សសត្វនិងទ្រព្យសម្បត្តិដែលបង្កឡើងដោយគ្រោះធម្មជាតិណាមួយនោះព្រមទាំងរៀបចំកម្លាំងចុះជួយដកស្ទូងស្រូវជូនដល់ប្រជាពលរដ្ឋនិងត្រូវជំរុញប្រជាពលរដ្ឋឲ្យបង្កបង្កាន់ផលស្រូវឲ្យបានទាន់រដូវផងដែរជាព័ត៌មានសហគមន៍នៅក្នុងវគ្គនេះដែលលោករស្មីនាងកញ្ញាទៅនៅបានទស្សនាចាប់តែប៉ុណ្ណេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាជាបន្តទៀតនៅព័ត៌មានកីឡានេះពេលបន្តិចទៀតនេះ